បាទសួស្តីបងប្អូន ពេលព្រឹកព្រលឹមហ្នឹងហើយញញឹមសែនស្រស់ពេលព្រឹកព្រលឹមញញឹមសែនស្រស់លងនឹងសម្រស់អូនសម្លាញ់មើលសមគ្រឿត ឈួតបដោ នោះ ចិត្ត ទៅ ឈួតបដោ ទៅជាប្តីខ្នាញ់ទៅជាឈួត ជិះបងមិនស្រឡាញ់ប្តីស្រឡាញ់ពុះទេ អើយថ្ងៃនេះសប្បាយចិត្តបងប្អូនអើយមិនមានថ្ងៃទេទេថ្ងៃណាក៏សប្បាយចិត្តដែរឲ្យតែបាននៅចិត្តឧត្តមភរិយា ថាប្តីជាបេះដូងអូន ឲ្យតែនៅចិត្តឧត្តមភរិយាថ្ងៃណាក៏សប្បាយចិត្តដែរបាទអរគុណសុខសប្បាយដល់គ្នាបងប្អូនមកប៊ីប៊ីបងមួយមកអើ អត់ចេះ មកផ្ដល់ផ្ដល់ក្តីស្រឡាញ់បងមួយលើណា អត់ចូលចិត្ត ណា អត់ចូលចិត្ត អូនឯងនោះនៅ អត់ចូលចិត្តឲ្យគេឃើញ អូនឯងនោះចាំតែបងអ្នកដឹកនាំហ្នឹងឯងអត់ដែលចេះដឹកនាំកម្មវិធីទេមកមកមកប៊ីប៊ីមួយអឺទោះបីយ៉ាងណាក៏ដោយ35ឆ្នាំហើយបងប្អូនជាមួយគ្នាខុសត្រូវតិចតួចស្ដួយស្ដើងធំតូចយ៉ាងណាអត់ធ្មត់បាទយើង ជួយចាត់ មួយខ្លាំងមួយខ្សោយអើយើងក៏មកខ្លាំងទាំងអស់គ្នាបខ្លោចបាទហើយទៅប្រហែលឆ្នាំទៀតបាទនៅតិចណាស់បែកគ្នាហើយបាទអញ្ចឹងផ្ដល់ក្តីស្រឡាញ់ឲ្យកាន់តែច្រើនតិចក៏ក្អូបដែរកុំថាខ្ពើលហ่ะអរគុណ។